we will be talking. So we'll be talking about food and water safety today. Okay. So ngày nayយើងនឹងរៀនមេរៀនរបស់យើងគឺយើងរៀនទាក់ទងជាមួយនឹងម្ហូបអាហារហើយនឹងការញ៉ាំឬក៏ការបរិភោគទឹកស្អាតតើបងប្អូនទាំងអស់គ្នាអូនញ៉ាំទឹកស្អាតទេនៅផ្ទះរបស់យើងញ៉ាំ Okay, great. Thank you so much. Okay, great. So we'll be talking about microorganisms first. Then we'll be talking about water purification, food hygiene, and then how to identify spoiled foods. Okay. អញ្ចឹងចំណងជើងធំក្នុងមេរៀននេះ Okay. អញ្ចឹងយើងនឹងរៀនលេខ1គឺយើងនិយាយអំពីតាក់ទងជាមួយនឹងស្អីគេកូនតាក់ទងជាមួយនឹងសរីរាង្គកូនដឹងទេដឹងអត់អានេះបាទ micro សរីរាង្គអញ្ចឹងតាក់ទងជាមួយនឹងអាចិតអិតស្មាត់ទៀតតូចដែលធ្វើឲ្យជាមេរោគណាបងណាយើងដឹងnumber 2លេខ2របស់យើងគឺយើងតាក់ទងជាមួយនឹងការបន្សុទ្ធទឹកបន្សុទ្ធមានន័យគេធ្វើទឹកធ្វើឲ្យវាទៅជាទឹកស្អាតទឹកសុទ្ធថ្ងៃnumber 3 food យើងនិយាយពី food វិញចំណីអាហារគឺយើងត្រូវតែញ៉ាំចំណីអាហារដែលមានអីគេកូនមានអីគេមានអនាម័យ and number 4យើងនិយាយអំពីស្អីគេការកំណត់សម្គាល់នៃអាហារ code មានជាតិមានន័យថាម្ហូបអាហារណាដែលយើងញ៉ាំទៅបើស្គាល់របស់យើងមើលបានមានន័យថាតែយើងញ៉ាំទៅវាប៉ះពាល់មានន័យអាហារនេះវាផ្អូមវាពុកវាផុយវារលួយអត់ទៅហើយយើងយកទៅញ៉ាំវាខូចគុណភាពណាវាយើងជឿ Okay, thank you so much. Okay, great. So we'll be starting off with microorganisms first. And the first one is bad bacteria. Okay, yeah. អញ្ចឹងបងស្រីគិតនឹងចែករំលែកយើងតាក់ទងជាមួយនឹងបាក់តេរីអាក្រក់យើងស្គាល់បងប្អូនយើងស្គាល់បាក់តេរីទេគឺជាប្រភេទមេរោគតូចដែលវារស់យើងមើលនៅភ្នែកមិនឃើញទេគឺយើងត្រូវតែមើលតាមរយៈស្អីគេបងតែគេឆ្លោះនឹងឯងគឺគិតចង់និយាយអំពីតាក់ទងជាមួយនឹងប្រភេទបាក់តេរីដូចថាយើងញ៉ាំទឹកអណ្ដូងទឹកពីរបស់យើងអញ្ចឹងមានគុណទាំងអស់Okay, yes. Well done. Thank you so much. Okay, great. So why do we need to know about bad bacteria? It's because bad bacteria can make us very sick. Okay. អញ្ចឹងយើងដឹងគេថាតើមូលហេតុអ្វីបានយើងចង់ដឹងអំពី bad bacteria មានន័យថាជាប្រភេទពពួក bacteria អាក្រក់ដែលវាចូលទៅក្នុងសារពាង្គកាយយើងហើយវាទៅធ្វើឲ្យយើងឈឺអញ្ចឹងទាំងអស់នោះគឺវាចូលទៅធ្វើឲ្យយើងឈឺវាជាការមានទឹកស្អាតទឹកដែលមិនស្អាតហ្នឹងណាអញ្ចឹងទាំងអស់នឹងឯងដែលបណ្ដាលឲ្យយើងទៅជាឈឺបាទ Okay, yeah. Let's go. Okay, so the first way we can get bad bacteria is by food poisoning from unclean or uncooked food. Okay, បើយើងនិយាយអំពី food poisoning អញ្ចឹងទាក់ទងជាមួយនឹងអាហារដែលយើងញ៉ាំវាទៅវាពុលអាហារណាដូចអ្នកខ្លះគិតថាពុលអាហារតែគិតដូចថាពុលអាហារទេកូនពុលអាហារចង់មានន័យថានៅពេលដែលអាហាររបស់យើងមិនស្អាតឬក៏យើងញ៉ាំអាហារនៅហូបទន្លេឬអីហ្នឹងគឺទាក់ទងនឹងឯងគឺជាអាហារហ្នឹងគឺវាមិនស្អាតហើយវាធ្វើឲ្យយើងទៅជាពុលចំណីណាអាហ្នឹងគឺជាចំណុចសំខាន់របស់វាដែលបងត្រូវដឹងក្នុងចំណុចនេះ Okay, thank you so much. And the second way we can get bad bacteria is through unclean water, that is cholera. Okay, អញ្ចឹងទាក់ទងនឹង cholera វិញគឺបងប្អូនគ្នាទាក់ទងជាមួយនឹងទឹកអញ្ចឹងតែកាលណាយើងបរិភោគទឹកមិនស្អាតយើងនឹងឃើញពពួកបាក់តេរីដែលនៅក្នុងទឹកគឺបាននិយាយអញ្ចឹងពពួកនឹងគឺជាពពួកអីគេកូនស្ដាប់នៅពេលដែលយើងញ៉ាំវាទៅវាធ្វើឲ្យយើងទៅជាឈឺពោះទៅជារាគរូសទឹកអត់ស្អាតមែនទេវិញដែលក្លឹបទៅរៀនយើងដាក់ទឹកមិនស្អាតទៅមិនពុះឡើងក្រោយពួកឯងទុបទៅណា Yeah, well done. Thank you. All right. Okay, so next, how we can see whether we got a bacterial infection. For food poisoning, we have vomiting, stomach cramps, diarrhea, and fever. But okay. ចឹងយើងមើលទាំងអស់គ្នាទាក់ទងជាមួយនឹងមុខសញ្ញានៃបាក់តេរីឬមុខសញ្ញានៃមេរោគនៅពេលដែលយើងប្រើក្នុងខ្លួនរបស់យើងវាចេញទៅជាមុខសញ្ញាដូចថាទាក់ទងជាមួយនឹងពុលអាហារវាអាចធ្វើឲ្យយើងរាគយើងក្អួតអានឹងឯងគឺជាប្រភេទមុខសញ្ញារបស់វាអូខេអញ្ចឹងយើងនិយាយអំពី
ពុលអាហារវិញហ្នឹងអញ្ចឹងរូបសញ្ញានៃការពុលអាហារមានគេខ្លះអូនពីមួយគឺក្អួតប្រចាំតែពីគេសួរចេះណាប្រភេទនៃការពុលអាហារគឺមានក្អួតទៅជាក្អួតរមួលពោះមានន័យថាជឿពោះរៀកដៅខ្លួនប្រចាំវើយអត់ដឹងទេវើយអញ្ចឹងទាក់ទងជាមួយនឹងអាសន្នរោគគិតមិនទាន់បរិញ្ញាដល់ទេឥឡូវយើងគិតបន្តមួយទៀតអញ្ចឹងចាំ4ចំណុចនេះបានទាំងអស់គ្នាបងប្អូនទាំងអស់គ្នាណាក្អួតអូខេជឿពោះអូខេស្អីគេទៀតរៀកអូខេដៅខ្លួនអញ្ចឹងទាំងអស់នេះឯងគឺទាក់ទងជាមួយនឹងសញ្ញានៃការពុលអាហារវាឲ្យសញ្ញារបស់យើងចាំបើយើងថមវិញអត់កើតអីគេអនុឧស្ម័នអូខេអត់បញ្ហាទេអូខេ thank you Okay, and then for cholera we have irritability, tiredness, sunken eyes, dry mouth and dry skin, and extreme thirst. Yeah, okay, thank you. អញ្ចឹងទាក់ទងជាមួយនឹងអាសន្នរោគជំងឺអាសន្នរោគ cholera អញ្ចឹងយើងមើលទាំងអស់គ្នាតើវាធ្វើឲ្យយើងនឹងឆាប់ខឹងយ៉ាជុំមកទាក់ទងជាមួយនឹងអាសន្នរោគមិនបានធ្វើឲ្យមនុស្សយើងឆាប់ខឹងអាសន្នរោគវាជួយក្នុងខ្លួនយើងវាមុំមកដៅកាហាយណានឹងអាសន្នរោគមួយទៀតគឺអស់កម្លាំងដើរទៅដូចអាហេងអូខេអស់កម្លាំងមួយទៀតមានភ្នែកមានតែរូបវាមនុស្សមិនដេកយើងដូចអាបណាដេករូបដេកជ្រៅយ៉ាយ៉ាងនេះគឺជារូបសញ្ញានៃអាសន្នរោគហើយមួយទៀតកូនស្អីគេស្បែកនឹងមាត់នោះស្ងួតដែលឃើញអ្នកខ្លះប្រេះមាត់ហ្នឹងប្រេះមាត់ស្ងួតបាទលាបរៀមទៀតអូខេយ៉ាហើយមើលមួយទៀតស្រេកទឹកកូនស្រេកទឹកដាក់ទឹកស្រេកទឹកអូខេមួយទៀតស្បែកនឹងមាត់ប្រេះមានណាស្បែកនឹងមាត់ប្រេះទេអត់ប្រេះទេតាមដល់ការខ្លះគឺយើងប្រេះដល់ការក៏អត់ប្រេះនេះគឺជារូបសញ្ញានៃអីគេកូននៃគេអីគេរោគយ៉ាចាំបងត្រូវតែដឹងដល់គ្នារោគសញ្ញានៃអាសន្នរោគអូខេ great perfect thank you so much Okay, so how we can treat all this bacteria is by antibiotics and other types of medication that can kill or slow down the growth of bacteria. Alright ចឹងបន្ទាប់ពីយើងមានរោគសញ្ញានៃជំងឺទាំងពីរមុខនោះហើយជំងឺគេមិនដំបូងដែលយើងនិយាយអំពីជំងឺអាសន្នរោគពុលគេពុលអាហារហើយនឹងអាសន្នរោគអញ្ចឹងវិធីសាស្ត្រនៃការព្យាបាលគឺវាមិនទៅណាឆ្ងាយពីក្បួនខ្នាតនៃការទៅរកថ្នាំពេទ្យទៅការទៅជួបគ្រូពេទ្យឬក៏ការដេកពេទ្យទេទាក់ទងជាមួយនឹង treatment របស់យើងអូខេអញ្ចឹងការព្យាបាលរបស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែមានថ្នាំអូខេថ្នាំនោះគឺគេហៅថ្នាំគេ antibiotic និងថ្នាំប្រភេទប្រឆាំងនឹងបាក់តេរីទាំងអស់នោះនេះទាំងអស់គ្នាគឺជាថ្នាំអូខេអញ្ចឹងគឺយើងមានថ្នាំប្រឆាំងនឹងបាក់តេរីហើយយើងអាចប្រើប្រាស់ដើម្បីបញ្ឈប់បាក់តេរីនៃការរីករាលដាលរបស់វាបានមានន័យថាវាចូលក្នុងខ្លួនរបស់យើងហើយអូនមិនដែលលាបទេនៅពេលដែលយើងរីកខ្លាំងយើងទៅដាក់ថ្នាំបាក់តេរីមែនទេបងណាអានឹងមានន័យថាដាក់ភ្លឹបទៅមកសន្ទុះក្រោយមកវាធ្វើឲ្យយើងឈប់សូវរីកហើយយើងផឹកទឹកញ៉ាំទឹកបានច្រើនយល់ទេណាអញ្ចឹងគឺមានតែថ្នាំពេទ្យដែលអាចជួយយើងបានអូខេ thank you so much Okay, great. So now we have type 2, which is good bacteria. So they can be things like intestinal bacteria and they help us to fight off bad bacteria that we just talked about. Okay. អញ្ចឹងទាក់ទងជាមួយនឹង bacteria របស់យើងអូខេ bacteria របស់យើងដែលយើងនិយាយខ្មែរថា bacteria គឺប្រភេទ bacteria របស់យើងគឺមាន bacteria ល្អហើយនិង bacteria អាក្រក់អាយ៉ាដូចគ្នានឹងមនុស្សយើងដែរមនុស្សខ្លះមានមនុស្សល្អមនុស្សអាក្រក់គឺអាហេគឺជាមនុស្សអាក្រក់ឬក៏មនុស្សល្អយើងមិនដឹងទេអូខេយើងនិយាយពីមេរោគរបស់យើងគឺវាមានល្អហើយនិងអាក្រក់ហើយយើងធ្វើយ៉ាងម៉េចបងប្អូនដឹងទេថាចាំឲ្យបានយើងមានមេរោគអាក្រក់ចូលទៅក្នុងខ្លួនហើយយើងចាំបាច់ទៅរកមេរោគល្អដើម្បីចូលទៅកម្ចាត់វាទេយើងមើលទាំងអស់គ្នាបងប្អូនអូខេអញ្ចឹងបាក់តេរីដែលល្អវាជួយយើងប្រឆាំងជាមួយនឹងបាក់តេរីដែលអាក្រក់អាយ៉ាខ្លាំងអស់វាវើយអញ្ចឹងបាក់តេរីអាចជួយឲ្យយើងកម្ចាត់បាក់តេរីអាក្រក់បានញ៉ាមេរោគអាក្រក់ណាដែលយើងអាចរកឃើញវានៅរោគសញ្ញានៅរូបរាងកាយរបស់យើងដូចជាបាក់តេរីនៅក្នុងពោះឯគេកូនពោះវៀនឬនៅក្នុងពោះវៀនរបស់យើងអូខេបាក់តេរីល្អទៅប្រឆាំងឬក៏ទៅផ្សំមានទៅផ្សំយើងគឺចាក់វ៉ាក់សាំងណាវាទៅផ្សំជាមួយនឹងចាក់វ៉ាក់សាំងមិនឈឺទេដល់គេតាមមុខចាក់វ៉ាក់គេដាក់ម្ដាយផុសអេខឹងលក់អូខេចាក់បានម្ដង2ដង3ដងហើយអូខេខ្ញុំគាត់ល្អណាស់ដល់ទៀតដល់បានចាក់ទេចាក់បានបានចាក់3អូខេចាក់បាន3 Okay they say that the same like vaccine you know Cambodian
we take the vaccine, you know, COVID-19. So most of them they take 3 injections already. So they compare this. Okay. That's great. That's great. Okay. Thank you so much. Thank you. Okay, so how do we increase good bacteria? We can do it through probiotic pills, or if you like food, we can also have yogurt, which has natural probiotics, or sometimes we can also have a high fiber diet with more vegetables, grains, fruits, and beans. Yes, perfect. Okay, everyone, you look here. So increasing good. Cái tiếp tụcជាមួយនឹង battery អញ្ចឹងយើង increase យ៉ាងម៉េចយើងធ្វើយ៉ាងម៉េចដើម្បីឲ្យជួយឲ្យយើងនឹងបង្កើនទាំងអស់គ្នាបងទាំងអស់គ្នាយើងមើលទាំងអស់គ្នាគឺទី1គឺយើងត្រូវថ្នាំ probiotic ថ្នាំរបស់យើងគឺត្រូវជំនួយណាបងណាថ្នាំជំនួយប្រព័ន្ធរំលាយអាហារបងថាថ្នាំលាបថ្នាំជំនួយប្រព័ន្ធរំលាយអាហាររបស់យើងហ៎ធ្លាប់តើដូចណាក៏ឈឺកាពះឈឺអីដែរអានេះគឺប្រភេទពូគេបាទអូខេអញ្ចឹងមួយទៀតបងប្អូនគ្នាយើងមើលឃើញនៅរូបនេះគឺអាហារទាក់ទងនឹង food អូខេទាក់ទងជាមួយនឹងអាហារដែលមានអីគេ probiotic ឬក៏ធម្មជាតិដូចជាអាហារដែលមានជាតិវាមានជាតិអីគេកូនមានជាតិជូរដូចជាពួកប្រភេទដែលយើងឃើញនៅរូបនេះស្អីគេកូននេះយ៉ាអ៊ូយើងហៅខ្មែរ yogurt ណាយ៉ាអ៊ូហើយនៅក្នុងនេះគឺមានជាតិផ្សំដូចជាប្រភេទសណ្តែកប្រភេទស្អីគេទៀតកូនបាទទាំងអស់នេះគឺមាន protein មានអីទាំងអស់នេះផ្សំគ្នាទៅដើម្បីអីគេកូនប្រព័ន្ធរំលាយអាហាររបស់យើងគឺមានសារជាតិអានេះទាំងអស់ទៅប្រព័ន្ធរំលាយអាហារពោះវៀនរបស់យើងទាំងអស់នេះវាខ្លាំងយ៉ាអានឹងឯងគឺដើម្បីដឹងទាំងអស់គ្នា Alright perfect thank you Nice. Okay, so the third one is bad viruses. Okay, so bad viruses like bad bacteria can cause sickness and death. And some examples are coronavirus, dengue, and HIV. Okay, អញ្ចឹងយើងនិយាយអំពី bad virus ជាងមេរោគអាក្រក់អូនដាក់ស្គាល់មេរោគហ៎មេរោគមានន័យថាជារោគសញ្ញានឹងមេរោគនេះគឺវាខ្លាំងជាងពពុះបាក់តេរីណាបងណាបាក់តេរីគឺវានៅក្នុងដៃរបស់យើងគឺវាងាយស្រួលនឹងចេញអាកាសធាតុនៅតែតិចប៉ុន្តែពពុះមេរោគអត់បានវាខ្លាំងណាស់ដូចមេរោគអីគេកូន COVID ចឹងណាបងណាវាចាំចឹងពុកនឹងខ្លាំងណាស់ឥឡូវយើងនិយាយអំពីស្អីគេកូនគឺទាក់ទងជាមួយមេរោគអាក្រក់យ៉ាមេរោគអាក្រក់មានពីខ្លះមេរោគអាក្រក់មានដូចជា COVID-19 គ្រុនឈាមអូខេAIDS ហើយដែលបង្កឲ្យយើងនឹងឈឺឬក៏ស្លាប់បាទយ៉ាចឹងទាំងអស់នេះខ្លាំងណាស់កូនណាបាទបើប្រភេទពួកអានេះប្រភេទពួកអីគេ virus អូខេ virus អូខេយ៉ាពួក virus ណាកូនណាខ្លាំងណាស់អូខេ thank you Okay, so how do you know if you have COVID or if you have dengue? So for COVID, you will have a fever, a cough, you'll be very tired, and you will lose your taste or smell. And for dengue, you will feel nauseous, you will vomit, you will have rashes, and you will have aches and pains. Yeah, thank you so much. អញ្ចឹងតើតងជាមួយនឹងរោគសញ្ញានៃជំងឺដែលយើងត្រូវដឹងក្នុងនេះគឺគេលើកមកជំងឺមួយប្រភេទដែលមានឈ្មោះថាជំងឺ COVID-19 ជំងឺ COVID-19 អាការៈនៃអ្នកកើតស្ដាប់សិនអាការៈនៃអ្នកកើតជំងឺ COVID-19 គឺមានអាការៈមិនកូនមើលលេខ1ខ្លួនអស់កម្លាំងបាត់បង់អីគេបាត់បង់ក្លិនYeah okay thank you so much Okay, so great. So how do we know whether we have HIV? You will have fever, you will feel very cold, you will have rashes, night sweats, muscle aches, sore throat, and fatigue. Yes. ចឹងរោគសញ្ញាមួយទៀតគឺទាក់ទងជាមួយនឹងមេរោគអេដយ៉ានៅស្រុកភូមិយើងមានអ្នកកើតអេដមានទេមានអូខេអញ្ចឹងអ្នកដែលកើតអេដជំងឺអេដ HIV របស់យើងគឺក្តៅខ្លួនអូខេអូននិយាយមើលណាក្តៅខ្លួនរោគសញ្ញារបស់វាណាមានក្តៅខ្លួនមានឈឺសាច់ដុំទាំងអស់នឹងឯងមានបំពង់កណាឈឺបំពង់កអញ្ចឹងរោគសញ្ញានៃមេរោគអត់ដែលស្ដាប់ពីគ្រូទេខ្ញុំដែលស្ដាប់ពីគ្រូសោះរោគសញ្ញាអ្នកដែលកើតនេះគឺរួមមានដូចជាអស់កម្លាំងឈឺបំពង់កណាកន្ទួលរមាស់ក្តៅខ្លួនញាក់ញើឈឺជប់ចាប់សាច់ដុំអូខេបែកញើសទាំងអស់នេះឯងគឺជារោគសញ្ញានៃអ្នកកើតអីគេទាំងអស់នេះអេដដែលយើងហៅថា HIV
Heal, yeah, heal. Okay, thank you so much. Okay, great. So how do we treat bad viruses? So just now someone talked about vaccines. So yes, we have vaccines in our arms, and we also have antiviral medication. Okay, yes. Chẳng tiết tông chỉ môi nâng treatment, treatment cá sẽ cái cá chia ba mình ta những đăng tế từng học ní tầm bay chia ba từng học ní ta những from bên này kì nên là những ai chạm vào sang mà đấy bạn sáng ok vaccine bạn sáng hơi được 5% nứng nhưng cho tận liệt chứ covid giống như miền 5% đó nhưng liệt 5% covid yeah bạn sáng hơi liệt 5 tiền yeah liệt okay yeah thank you so much. Okay, great. And the last one is good viruses. So they can be harmless and they can even strengthen the body. Okay, chẳng tiết tông chỉ môi nâng good virus, chẳng tiết tông chỉ môi nâng mê rút miên o đấy. Miên là o, miên là trọ, đâm bay bị chăng biết cái vô mê rút là o từ. Vậy đấy, mê rút là cái lưng ngập hơi, đôi chân chạm vào sang chừng, vô mê rút là o từ chỗ nâng luôn, đâm bay bị chăng chỉ môi nâng mê rút là trọ, tại vì mình o chỗ nâng luôn bởi việc bà. Da, vô môi từng ngọc ní, chẳng tiết tông nâng mê rút là o, bê khắc, anh miên bằng co rút nạ phòng đây, để dừng chạm á, chạm vào sang từng ngọc cứ anh miên ngập lại đây, để sao việc chung tới việc chăng mình tiền được ngược. Ok, next class tiếp bằng coi dương cột nát. Về class dương coi dương miền cột nát. Nâng men tay của nó vía cái cốn vía phần rừng rừng cà phê phần sầm bao giờ. Ya, về chung tập phim về chặt đâm rừng san thiệp mê rừng bao giờ á. Định chặt năm covid cho về chung tâm chặt đâm thưa cà về thảo ngoài anh tôi tập sang trên còn ngoài mê rừng hàng tràn về chung tâm về quay dương phơi dương gấp dương chữ an. Nên mê rừng đó. Chẳng dư ra ngay chặt mê rung đây nó con á chặt mê rung cho được nông luôn đầm bay ơi viên tôi bị chăng thì muốn làm mê rung ở đó rồi đắng đó mê rung bây giờ chặt covid đập bùn chẳng cứ mê rung đá người mê rung phê cái nó là đó cho được nông luôn bao giờ. Okay, thank you so much. Okay, great. So next will be water purification, which Alycia will tell you about. Okay. Hello. Sorry to interrupt. Bruno, could I just check if the girls have the water filter with them here now? Yeah. Okay. That's great. Okay, Alycia, sorry about that. You can go on. Yeah, so let's learn about water purification. Okay. Yes. So, contaminated water is dirty water that has bacteria and pollutants that are harmful to our bodies. So it can cause many diseases such as diarrhea and cholera when we drink them or use it. Yeah. All right. Thank you so much. Okay. Dừng tiếp tục chúng mình tức cà phọc. Đừng ngọc nghe những tăng điểm mấy cái hấp tức cà phọc muốn hả tức nâng cái men mê rù để dừng thôi tao biết thôi dừng tao chỉ chữ về đấy có đó chữ puri asan rong exchange từng on cái tức ở trong chẳng tiếp tục chúng mình nâng miền này cái con tức nâng cái miền bacteria rồi cái chết pol nhưng mà tăng ấy tức những cái pha chui nó sạc tan này chẳng sắp tao phát tao có miền na ảnh cụ ảnh ấy phong tao có đặt tao có chữ pol ảnh chẳng này anh cứ chết pol đây bằng coi miền cột nát đo miền cài bao giờ mỗi tiết cứ biết mình ta là dương miền này cái con cứ mình ta là dương tao chỉ miền rô rồi cái chữ mưa ria mình tập phải dương khắc về rồi này chẳng pol ngọc như tôi chăm đó dương mình chết khắc tức là cái tập ba tức nó cứ cho ta còn sót phơi sạt nhớ đấy yeah well done, thank you so much. Okay, so that is why we need to have clean water. So we need clean water to prevent diseases and stay healthy. Okay,แล้วยังเมื่อเทียบตรงมวยเทียบคนคือสาระสำคัญในตึกสะอาดคนดังได้ในหน้าดังทางสาระสำคัญในตึกสะอาดยังพักเราเป็นใหม่ในหน้าดังไอ้ลึกได้บ้างสาระสำคัญมาวิ่งมีในกิจการตึกสะอาดยังพักต้องวิอัดวิสับเพียงวิอัดชื่อโอเคchẳng cứสาระสำคัญในตึกสะอาดในการទទួលទានទឹកស្អាតគឺយើងត្រូវផឹកទឹកស្អាតដើម្បីការពារខ្លួនយើងពីជំងឺផ្សេងៗនិងធ្វើឲ្យយើងមានសុខភាពផឹកទឹកស្អាតគឺអត់យើងអត់ឈឺទេOkay, yes, well done, thank you so much. Okay, so how can we get clean water from contaminated water? So we can do that by purifying the dirty contaminated water. All right, chẳng dây tiếp tụcជាមួយនឹង
ការបន្សុទ្ធទឹកបន្សុទ្ធពាក្យបន្សុទ្ធមានន័យថាធ្វើទឹកនោះវាឲ្យសុទ្ធណាបងណាបាទយើងត្រូវតែឆ្លងកាត់អីគេប្រព័ន្ធចម្រោះណាយើងតែមិនបើទឹកឆៅរបស់យើងគឺយើងត្រូវតែច្រោះវាតែបើចង់ដាំវាក៏បានដូចគ្នាដែរដើម្បីសម្លាប់មេរោគអូខេឥឡូវយើងមើលទាំងអស់គ្នាបន្សុទ្ធទឹកគឺការកម្ចាត់បាក់តេរីឬក៏ជាតិពុលនៅក្នុងទឹកដើម្បីការពារជំងឺផ្សេងទៀតអូខេវាធ្វើឲ្យទឹកនឹងគឺមានអីគេគុណមានវាមានក្លិនមានន័យថាចង់មានន័យថាវាយើងផឹកទៅគឺវាឆ្ងាញ់បងប្អូនគ្នានៅពេលមានទឹកស្អាតផឹកហ៎ហើយមួយទៀតនេះគឺមើលទៅគឺល្អធ្វើឲ្យយើងផឹកទៅនោះគឺមានសុខភាពល្អអញ្ចឹងឯងគឺយើងត្រូវបន្សុទ្ធទឹកហ្នឹងណាអញ្ចឹងអត់មានណាយើងអត់ផឹកទឹកអត់ស្អាតធ្វើយើងរាករូសហើយយើងក៏ជំងឺឲ្យផ្សេងទៅពេទ្យអស់ឆ្នាំអស់កាក់ទៀតណាអត់បានចូលរៀនអត់បានទឹកសុទ្ធវាទឹកសុទ្ធខ្លះគេអាចចម្រោះបានស្អាតហើយទឹកយើងទិញមក10 500នេះគឺមិនធានាទេដាក់ឆ្នាំគេបង់តែខ្លោអូខេគេដាក់ខ្លោអូខេ thank you so much Okay. So now I have a question for you. Does anyone know any methods of water purification? បងយើងដឹងទេថាតើមានឧបករណ៍គេខ្លះដែលយើងបន្សុទ្ធទឹកធ្វើឲ្យទឹកវាស្អាតមានអីគេខ្លះធុងចម្រោះអូអាខ្សែច្រអូគេគ្រួយ៉ាមានអីទៀតដាំបានទេបាន Oh they say we have water filters. Yes, correct. And the other ways in the village, if they can't afford to buy the water filter, they boil the water. Yes. Hot water, so they boil the water because in the village sometimes they're easy to find the charcoal and the firewood. Sometimes they take more time, you know. They say that take more time to boil it, you know, keep it. Filter easier. Long process, but the water filters is easier, you know. Just put the waters and then we get the clean water. Okay, so here are some of the methods that you have mentioned. So we have boiling water, and then there's biosand filter. Not sure if you've seen it, and also the ceramic water filter. Okay, yeah, យើងទាក់ទងជាមួយនឹងការចម្រោះទឹករបស់យើងគឺមានឧបករណ៍របស់យើងពីបងប្អូនដឹងហើយយើងមានឧបករណ៍ដូចគេអូខេយ៉ាអញ្ចឹងនេះយើងឃើញរូបភាពនេះឃើញទេកូនឃើញចាបាទនេះគឺជាផើងសម្រាប់យើងដាក់ទឹកមែនទេបាទយើងដាក់ទឹកចូលក្នុងនេះទៅហើយបន្ទាប់មកទៀតទៅឃើញទេអញ្ចឹងនេះយើងអាចធ្វើឲ្យទឹករបស់យើងជ្រាបទៅទឹកស្អាតទេyes good okay just keep your first អូខេអញ្ចឹងយើងមើលទាំងអស់គ្នាបលទឹកការដាំទឹកគឺជាទឹកស្អាតដូចគ្នាដែរមួយទៀតគឺអានេះផើងនេះអូនដែលមាននៅពេលយើងអាធំនេះអ្នកខ្លះមានអ្នកខ្លះអត់ចាស់តូចដែលយើងនឹងប្រើនេះមានទេមានអ្នកខ្លះមានអ្នកខ្លះអត់បញ្ហាអញ្ចឹងឧបករណ៍ទាំងអស់នេះគឺធ្វើឲ្យទឹករបស់យើងស្អាតនៅតាមផ្ទះទៅតាមសហគមន៍របស់យើងអញ្ចឹងយើងនឹងបានប្រើទាំងអស់គ្នាអូខេ well done thank you so much Okay, so today we will be learning more about the ceramic water filter. So the ceramic pot inside the container will act as the water filter to get clean water. Okay, yeah. អញ្ចឹងយើងមានដំណាក់កាលនៃការដាក់ទឹកយើងមិនមែនដាក់ទឹកចូលអាផើង ceramic របស់យើងមិញដែលគ្រូបានបង្ហាញទៅទឹកនោះគឺទទូសពីលើយើងផឹកទេណាព្រោះវាអត់ទាន់ច្រោះទេមែនទេកូនណាអញ្ចឹងយើងដាក់ទឹករបស់វាគឺ ceramic pot មានន័យថានេះអាក្អមទឹករបស់យើងនេះឯងគេហៅ ceramic pot របស់យើងណាផើងទឹកណាកូនណាហើយទាំងអស់នេះគឺយើងទាំងអស់នេះគឺឃើញទឹកឯងកូនទឹកហើយខាងក្រោមរបស់ផើងទឹកនេះគឺ filters អូខេ filters water យើងមានទឹកដែលបានចម្រោះរួចហើយយើងអាចដួសបើកទឹកឡនោះមកហើយយើងអាចផឹកបានយ៉ាវាខ្លាចជាទឹកស្អាត well done thank you so much thank you Okay, so how does it work to produce clean water? So first we start with the contaminated water. Then you can see here there's a lot of bacteria, viruses inside. Okay, then yes yep let's go ahead go okay, then we'll have the ceramic pot which has pores like small holes and also the silver coating which will help to filter the water. So it will trap all the harmful and dirty bacteria, viruses and solids, and it will only allow the clean water to flow through, and that is how we get the clean water. អញ្ចឹងយើងមើលទាំងអស់គ្នាបងប្អូនទាំងអស់គ្នាគឺយើងចង់និយាយអំពីផើងទឹកចម្រោះនេះផងដែរអូខេអញ្ចឹងយើងមើលទាំងអស់គ្នា
ta phang ceramic chấm rótទឹករបស់យើងយើងធ្វើដូចមិនដែរអូនឹងណានេះគឺជាសមត្ថភាពនៃផើងចម្រោះទឹកនេះដែលយើងបានទី1គឺទឹកកខ្វក់យើងដាក់ទឹកកខ្វក់ទឹកដែលស្អាតដែលមានបាក់តេរីឬក៏មានមេរោគចូលនៅក្នុងនោះគឺវាចម្រោះយកទៅទឹកស្អាតទេផើង ceramic របស់យើងបងទាំងទេតម្រង ceramic វាគឺមានរន្ធប្រហោងទូចដូចជាសរសៃសក់ដែលមានអាចមេរោគឬក៏ផ្នែកចូលបានចេញទៅទឹកស្អាតទេបាទអញ្ចឹងយើងមើលទៅណានឹងថ្នាំអីគេយើងមានប្រភេទថ្នាំដែរយើងត្រូវលាងសម្អាតរបស់វាអូខេបាក់តេរីឬក៏មេរោគកខ្វក់គឺបង្កឲ្យមានអញ្ចឹងប៉ុន្តែយើងអាចសម្រាប់ឬក៏សម្អាតវាបានជាមួយនឹងផើងរបស់នេះណាអញ្ចឹងវាឆ្លោះទៅគឺចេញតែទឹកស្អាតទេយល់ទេអត់មានទេព្រោះនេះមានខ្សាច់ទេអូខេនឹងមានតែទឹកស្អាតទើបយើងអាចបរិភោគបានឬក៏ហូបទឹកនោះបានចាំបានទេណាអូខេអញ្ចឹងយើងនឹងទឹកលេខ3គឺយើងនឹងទទួលបានទឹកស្អាតអញ្ចឹងទាំងអស់នេះគឺយើងកម្ចាត់ទាំងអស់ហើយចុងក្រោយគឺ number 3 អូខេ clean water we got clean water okay perfect all right thank you Okay, so the water filter is very easy to use. You just have to pour the contaminated water into the ceramic pot. You can see the ceramic pot you have there, and you wait until the clean water is filtered out. Yes ចាំបងទាំងអស់គ្នាយើងដឹងហើយពីលើកមុនគ្រូបានបញ្យល់ឲ្យថាពាក្យតងជាមួយនឹងផើងទឹកចម្រោះគឺគេកម្ចាត់អូខេគឺទឹកកខ្វក់ណាដាក់ចូលទៅក្នុងផើង ceramic មិនទឹកកខ្វក់ទេតែទឹកដែលយើងមិនគិតថាវាអត់ស្អាតទេបងណាបាទទឹកនឹងឯងគឺយើងដាក់ចូលនៅផើងទឹកចម្រោះហើយបន្ទាប់មកទៀតយើងនឹងទទួលបានទឹកស្អាតពីអីគេកូនពីផើងទឹកចម្រោះរបស់យើងឯងដូចយើងត្រូវតែបើកក្បាលរមណីទៅយើងអាចបានយើងអាចផឹកបានងាយស្រួលឈើយ៉ា thank you so much Okay, so how do we maintain our ceramic water filter? So we have to make sure that we always clean the ceramic pot. So we must take out the pot and scrub the surface. Yeah,យើងទៀតទៅនឹង how to clean អូខេយើងទាំងអស់គ្នាតើយើងសម្អាតផើងទឹកចម្រោះយើងដោយរបៀបណាទី1អ្នកណាដឹងយើងឲ្យគេកូនយើងដកផើង ceramic របស់យើងដែលយើងគ្រូបានបង្ហាញមិញដកចេញពីធុងមកហើយបន្ទាប់មកទៀតគឺយើងដកលាងសម្អាតវាទៅថ្នមជាមួយនឹងស្រាអត់ត្រូវសាប៊ូទេណាកូនណាវាធំទឹកមកវាធំអូបញ្ហាតែនេះទឹកបានសិនអត់បញ្ហាទេអូខេអញ្ចឹងមួយទៀតគឺទី1ទៀតគឺយើងត្រូវតែសម្អាតអូខេសម្អាតធុងជឿរបស់យើងណាធុងជឿរបស់យើងនឹងក្បាលរមណីរត់ដោះវាទៅសម្អាតវាជាប្រចាំមានន័យថា4-5ថ្ងៃយើងវាម្ដងណាកូនណាយ៉ាឲ្យមកទឹកលាងម្ដងអត់បញ្ហាទេហើយបន្ទាប់មកទៀតគឺយើងត្រូវតែដូរស្អីគេកូនដូរផើង ceramic ថ្មីនៅពេលដែលវាមានស្នាម fresh នឹងអីគេកូននឹងរៀងរាល់2ឆ្នាំម្ដង 2 years អូខេណាមានន័យថាវាសុខភាពវាគឺមាន2ឆ្នាំដែលអាចជួយកម្ចាត់មេរោគបានទឹកស្អាតបានចាប់ពី2ឆ្នាំទៅវាដូចជាអត់សូវល្អទេយល់ទេកូនណាវាមិនបាច់បាក់ទេប៉ុន្តែវាអត់សូវចម្រោះទឹកស្អាតប្រហែលទេយល់ទេកូនណាអត់សមត្ថភាព Alright thank you so much thank you yeah food hygiene Okay, welcome back. We'll get started with food hygiene. Yeah. hygiene ចឹងគេទៅជាមួយនឹងចំណីអាហារវិញដាក់គ្រូសិនគិតចាប់ឲ្យយើងចំណីអាហារដែលយើងរៀនអំពីអីគេណាមួយហ្នឹងហើយ Okay let's go Okay. So it's important to use the chopping board correctly to prepare food. So when we prepare food, they are raw and ready to eat ones. So it's important to separate them and use different chopping boards for each of them. So after using the chopping board, we must remember to clean it and replace the old chopping boards regularly. Okay yeah so let me tell you everyone ចឹងអ្នកទាំងអស់គ្នាមើលមកអ្នកទាំងអស់គ្នាទាក់ទងជាមួយនឹងការប្រើប្រាស់ជ្រញ់យើងធ្វើម្ហូបយើងត្រូវមានអីគេខ្លះអ្នកណាដឹងជ្រញ់កំបិតជ្រញ់កំបិតគឺសំខាន់គឺជ្រញ់បើអត់មានជ្រញ់មានតែកំបិតនឹងកាប់សាច់នៅណាមើលណាអូកាប់បណ្ណានេះហ្នឹងមកថាអូខេអញ្ចឹងយើងមើលការប្រើប្រាស់ជ្រញ់ដាច់ដោយឡែកនៅពេលដែលយើងរៀបចំចម្អិនអាហារឆៅមានន័យថាម្ហូបអាហាររបស់យើងគឺមិនតែយើងត្រូវកាប់ចាំវាអូខេមួយទៀតគឺត្រូវលាងជម្រះជ្រញ់អូទាំងអស់គ្នារបៀបនៃការធ្វើម្ហូបអាហាររបស់យើងឲ្យមានជាផាសុកភាពតែគេសិនទៅផាសុកភាពចឹងបងប្អូនទាំងអស់គ្នាគឺ
เราแต่เรียงจอยมายืนหรือกำจัดคุณมีตรงออกนี้เอาสะอาดเดี๋ยวเล็กจะปูนออกนี้ยืนเราแต่เลี้ยงสะอาดซ้ำประเดี๋ยวยืนเพื่อรู้หายนี่เอาสะอาดที่มือยังสับดูยังเจ็บทุกดักเนี่ยมันเป็นเราเปลี่ยนเปลี่ยนการเมืองที่มันดักเปลี่ยนการเที่ยวยงส่วนหกมาไม่ได้โอเคที่ใบคือจอยไม่เราเป็นแต่เวียจักไม่ได้แต่สิ่งอย่างไม่ที่ไหนก็นะจะปูนใส่คือจะต้องเพิ่มหกเราจะดังถึงเลยจังหวะหนึ่งมาโอเค thank you so much. Okay, so before moving on, I have one question. So does anyone know why we must replace the old chopping boards regularly? จะปูนยังตั้งแต่ทำให้บางยืนจับใบโดยตรงเราเป็นแต่เวียจ้าหรือจุดเวียมันอาจประบาลเป็นมูลค่าใดเราจึงจำใบตัวใหม่เป็นไอเดียมันน่าดังนี้ดังจะซิงเป็นไอเดียไม่บางยืนเตะแต่โดยตรงฮะไม่บางยืนเตะแต่โดยตรงจะเรียกเราเป็นแต่ศึกษาวิทยาokay. Yeah, the Cambodian we use a lot the wood, kind of the wood, you know. Yeah. So the wood not last for long. If the wood, so we use it, and then we chopping it every day. We cook do the food every day, and then the small piece of the wood might be stick to the food. So it's a problem. So the reason that we change it regularly because the wood might be, you know, have a little bit kind of wood go inside our food. Yeah, correct. So it is in Cambodia because in the local village, we use the wood. We cut the wood to the piece, and then we can do, you know, kind of this. Okay, box. I see. Okay, so another reason will be to prevent bacteria from collecting on the chopping board. So we don't want bacteria on our food. So we don't want to eat like. Okay. ចឹងគិតថាដើម្បីយើងដូរច្រាញ់ជាប្រចាំហ្នឹងគឺមូលហេតុគឺវាអាចថាច្រាញ់នេះចាស់ទី2កុំឲ្យមេរោគនោះវាចិត្តនៅច្រាញ់ដល់ពេលយើងប្រើយូរទៅវាមេរោគវាចេះតែមាននៅច្រាញ់ហ្នឹងគាត់ណាចឹងយើងត្រូវតែដូរវាថ្មីនេះដែលធ្វើម្ហូបដឹងហើយស្អីនេះដូចស្អីរត់ស្អីរ៉ាត់ស្អីរោស្អីរ៉ាំងអូខេ Okay, thank you so much. Okay. So next, how we should use our gloves while cooking. So we have to make sure that the gloves we use are only for preparing food and not for other things like handling money. And then we should also always change and throw away your dirty or torn gloves as soon as possible. So this is similar to chopping boards. Okay. ចាប់បងទាំងអស់គ្នាមើលម្នាក់ទាំងអស់គ្នាការប្រើប្រាស់ស្រោមដៃឲ្យបានត្រឹមត្រូវយើងធ្វើមកដែលបានមានប្រើប្រាស់ស្រោមដៃទេមានតែលាងមែនទេយើងដែលបានប្រើស្រោមទេអូខេអូខេអញ្ចឹងស្រោមដៃគឺប្រើប្រាស់នៅពេលដែលយើងរៀបចំម្ហូបអាហារណាគាត់ណាយើងទាំងអស់គ្នាក៏ដែលបានប្រើទេអូនទាំងអស់គ្នាគឺត្រូវចាំកុំប្រើវាផ្សេងឯសោះមានន័យថាបើធ្វើតែម្ហូបយើងប្រើតែនោះសម្រាប់ធ្វើម្ហូបស្រាប់តែចាប់អាចមិនចាប់អីយើងធ្វើម្ហូបក្រោយងឹបបន្តអាណាទៅនេះបាយចូលមែនទេអត់កើតទេហើយទីមួយគឺការដកអូខេអញ្ចឹងទាក់ទងជាមួយនឹងការដកលុយដកអីឧទាហរណ៍លុយនៅកប៉ោស្អាតតែយកស្រោមដៃនេះពុំទៅធ្វើម្ហូបទៅដកលុយទៅមេរោគទៅតាមតែយល់ទេចឹងអាចធ្វើអញ្ចឹងបានទេហើយទី2ហ្នឹងអូនត្រូវតែផ្លាស់ដូរស្រោមដៃគឺនៅពេលដែលវាគិតថាវាកខ្វក់វាលហែកណាគាត់ណាគឺយើងត្រូវតែប្រើស្រោមដៃថ្មីដូរវាចេញបោះវាចូលក្នុងធុងសម្រាប់ដែលយើងបានធ្វើនៅក្នុងយ៉ាអូខេ thank you. Okay, so let's move on to cooking. Since most of you enjoy cooking, so this part will be very important. So the first thing we must do before cooking is to wash our hands with soap. So can anyone tell me why this step is important? Okay, យើងដឹងថាមុនពេលយើងធ្វើម្ហូបមិនបានយើងចាំបាច់លាងដៃជាមួយនឹងសាប៊ូអ្នកណាដឹងលើកដៃ raise your hand លើកដៃមិនបានយើងចាំបាច់លាងដៃជាមួយសាប៊ូមុនពេលយើងធ្វើម្ហូបមុនពេលយសេងមិនបានយើងចាំបាច់ចាលើគ្រូមិនឲ្យមេរោគចាប់នឹងដៃthey say we need to clean with the soap because sometimes we don't know that our hand touching something and then the virus may be inside our hand. Yes, so we need correct. To okay. Right, good job, well done. Okay, so then if we have gloves, like before, we should wear them before preparing food so we can stay clean. Okay, អញ្ចឹងយើងមើលទាំងអស់គ្នាគឺការលាងដៃជាមួយនឹងសាប៊ូមុនពេលធ្វើម្ហូបនេះប៉ុណ្ណា
ដាក់ស្រោមដៃប្រសិនបើអ្នកមានអូខេមានស្រោមដៃនៅផ្ទះយើងតែបានប្រើទេណាយ៉ាងនេះទៅមិនបានលាងដៃមានអ្នកណាចេះធ្វើម្ហូបអីទេមីថ្ងៃណាធ្វើម្ហូបឲ្យញ៉ាំបានទេអូខេ well done thank you okay So next, so when rinsing the ingredients we want to cook with water before preparing them is important to remove bacteria. So we must also always wash all the cooking utensils we use, like pots and pans before cooking. And lastly, we cannot store our raw and cooked foods together. So we must separate them into 2 containers. 2 container អូខេចាំបងប្អូនយើងត្រូវតែចងចាំអូខេបងត្រូវតែចងចាំថាអ្វីដែលបងមុនពេលដែលបងចំអិននៅក្នុងពេលដែលបងចំអិនតែយើងគួរតែរៀបចំបងទាំងអស់គ្នាអាចប្រាប់លោកគ្រូបានទេតែក្នុងរូបភាពនេះយើងមើលឃើញគេខ្លះរូបភាពទី1ស្អីគេកំពុងធ្វើអីលាងបន្លែទៅលាងស្អាតណាយើងដកមកយើងដាក់ជីដាក់អីទៅយើងដាក់យកទៅញ៉ាំវាមិនបានស្អាតលេងជុំទី2គឺសម្ភារៈនៃការចំអិនមានចានមានសម្បត្តិមានទាំងអស់នេះទៅទុកវាមួយឡែកឲ្យដាច់ទៅលើគ្នាទី1គឺមានទូអត់សម្រាប់ដាក់ផ្លាស្ទិកណាគេឃើញនៅនេះណាគាត់ណាអញ្ចឹងយើងមើលទាំងអស់គ្នាលេខ3គឺលាងជំរះគេលាងគេជំរះម្ហូបមានន័យថាដូចជាស៊ុតដូចជាពងដូចជាអីទៅអស់សាច់អីនេះគឺត្រូវតែលាងស្អាត3ទី4សម្អាតឧបករណ៍ដែលគេចំអិនអាហារមុនពេលយ៉ា correct ត្រូវចាំមួយទៀតទុកអាហារនៅក្នុងដោយឡែកយ៉ាចាំបងត្រូវតែចាំណាអាហារឆៅឆ្អិនយ៉ាងណាយើងត្រូវតែរៀបចំចេះទុកដាក់វាដោយឡែកអូខេ well done thank you so much Hey, so hi everyone. Now we'll be learning how to identify spoiled or contaminated food. ចាំបងតើយើងឥឡូវយើងគិតនឹងបង្ហាញយើងទាក់ទងជាមួយនឹងអាហារស្អីគេដែលខូចគុណភាពអូខេនឹងមានជាតិពុលតើវាមានសារៈសំខាន់អីបើយើងចេះតែហែកញ៉ាំអត់បានយើងមើលពីអំពីអាហារនឹងវាហួសគុណភាពហើយដំណឹងយើងមានអីទេគាត់ណាអូខេ let's go Okay, so the first way is by checking the expiration date. So when the expiration date has passed, we should not be eating the food because they may be spoiled. Alright ចាំបងប្អូនគ្នាយើងទៅទិញមកហូបពីផ្សារពីអីនេះគឺអត់មានកាលបរិច្ឆេទប៉ុន្តែបើយើងទិញរបស់កញ្ចប់ដូចជានំអានៃអាហារបងប្អូនត្រូវចំណាំទាក់ទងជាមួយនឹងកាលបរិច្ឆេទដូចជាត្រីខអូខេសាឌីនអ្វីផ្សេងៗនេះលើកណាដល់តូមានចាំបងប្អូនគឺត្រូវត្រួតពិនិត្យទៅលើឲ្យគេកូនកាលបរិច្ឆេទកំណត់ពេលណាបានវាកំណត់ពេលណាបានវាផុត Alright thank you so much Okay, so before we move on, can someone tell me what kinds of food have expiration date? Would anyone like to try? ចាំបងប្អូនគ្នាណាដឹងទេថាអាចប្រាប់លោកគ្រូបានតើម្ហូបអាហារឬក៏សម្ភារៈអ្វីខ្លះដែលបងដឹងថាមានកាលបរិច្ឆេទមានកាលបរិច្ឆេទមានស្អីគេខ្លះសម្ភារៈគេខ្លះអត់ណាម្ហូបអាហារគេខ្លះthey say as they know we have soy sauce fish sauce sardine so sardine in local area like egg and sardine they eat a lot every day you know they use the kangkong with sardine they fry the kangkong with sardine Oh, very nice. Sounds very yummy. Great. Yummy morning glory and they say milk kind of the milk Oh, yes, that's very important also. so this is what they know but sometimes they don't look they say they don't look sometimes they just open and then eat Oh, okay. Yeah, so no worries. If you don't look at the expiration date, there are other ways of telling whether food is spoiled or not. Okay ចាំបងប្អូនគ្នាបើយើងមិនបានមើលកាលបរិច្ឆេទនៃការកំណត់របស់ណែទឹករបស់សម្ភារៈរបស់នោះទេយើងញ៉ាំទៅវាខូចអីគេកូនខូចសុខភាពយ៉ានេះទឹកគ្រូ Okay well done Okay, so the second way besides expiration date is you look at the food. You see whether there's any bugs nearby, whether it's moldy or there's any color change. And then afterwards, you can smell the food also, see whether the food smells bad or whether it smells sour.
Then the fourth way is to see, you touch the food. You see whether the food is soft or hard. And the last one is to actually try a little bit of the food, only a little bit. You see whether it tastes funny, like tastes sour or bad. All right, thank you. Chào bốn ngọc ni dương miền trăm chấm nách đẹp bốn ngọc ni trong tay chấm hay nó bên đây dương tinh chấm này à từ nó dương có thể cũng nét mưa đặt tay chấm này à từ nó miền miền thoát cũng nát hay đi chẳng à trăm chấm nách thì mũi cái bốn trong mưa cao bạ chè vậy na tôi thọ tha tụm ninh từng on nó cứ ban là diện về bay nằm tại vì thoát cũng nát nó cứ đang ngay thoát cũng nát hay sao thì dương tự tính tôi thôi dương chịu quốc thì tôi chịu là hà nắm đấy con ná ngày phật mặt hai cái pi mới tiết cái ôn ngọc này dương miên cái thao việc miên phưa mình ó hay đọc sật ảnh nâng tôi dùng tình nồng chọc nằm mới nó con á đọc sật ấy cứ nồng nước khô trời và của vật trò nói cái gì ai của ná ok tí bấy cái dương cho hạt mưa vậy ok chấm này tí buôn cái ôn cho tập ba mưa ná mẹ rom ba mưa tuôn rước cái việc rừng việc chẳng mấy cái dương ai đang bàn bà đi nông khai dương lấy mùi tuần bẹt mặt mắm mình là đập ô mà đập sật ở đây ok thì pram cái dương trâu lụa mơ yeah lụa mơ tay người cha tôi chỉ chu em pray giờ mấy mà kho bị chết đó rít ốm nhưng bên này đã tục sẽ nhập xong rồi ok thank you so much. Okay, great. So now let's test everyone. So how do you identify spoiled food? So if it's correct, you say yes. If it's not correct, you say no. So the first way is check whether there's any color change. Yes or no? Ôn ngọc nè, ta stop the crucial. Ôn ngọc nè, thấy mấy bạn dân đăng thả hà thì nó khôi cùng tiền. Ôn bập ôn cứ thả việc tráo ôn phải chạy giá và cứ thả việc khó cứ ôn phải thả no. Hiểu lẽ? Yes hay no. Chấm ôn ngọc nè thì mũi cái thả hà khối. Vì nét mơ tao miền cà plak đố bữa ta ha tụi anhเป็นยืมเป็นเน็ตมือเวียตาเวียมีพลับโดเปอร์ได้เลยเป็นhaแต่โคคุณเพียบอ่ะพลับโดเปอร์they say yes that is correct. Yes, that's correct. Great. Okay, so the next one is this correct? Check if there's any bugs near the food. Yes or no? អូទាំងអស់គ្នាយើងត្រូវតែពិនិត្យអូខេពិនិត្យមើលថាតើសត្វអិតឬក៏រួមម្ហូបអាហារទាំងអស់នោះតើវាធ្វើអាហារនឹងខូចអត់ដាក់បានអត់អត់ស្ដាប់ទេទៅរៀនសាលាស្ដាប់វាទៅខ្លួនអូខេយើងមើលណាគេចង់សួរថាអាហារទាំងអស់នេះវាខូចគុណភាពដោយសារអីគេទី2នេះយើងមើល B ទាំងអស់គ្នាណាពិនិត្យមើលអាហារនោះទៅសត្វតែមានសត្វអិតវារួមវាអីទាំងអស់នោះតើបងអូនគិតថាអាហារនោះខូចអត់ Yes ឬ No? Yes they say yes that's correct. Yes, that's correct also. Yay. Okay, so how about the third one? You check if the food has gone soft or hard. ចឹងនៅពេលដែលអាហារខូចគុណភាពមួយទៀតនៅពេលយើងពិនិត្យមើលម្ហូបអាហារនោះសត្វតែវាទៅជាឡើងទួនជ្រាយហើយក៏ខ្លះទៅជារឹងទៅអីតែវាខូចគុណភាពទេ Yes or no? Yes Yes, correct. Correct again. Yay. Okay, and then the last one, you check whether the food smells sour or bad. Yes or no? ចឹងម្ហូបអាហារនោះនៅពេលយើងពិនិត្យមើលទៅឬក៏យើងភ្លក់វាបន្តិចសាក់មើលទៅសត្វតែវាជូរផ្អូមវាអីតែnóខូចគុណភាពទេ Yes Who say yes okay that's correct. Yes, 100%. Yay. Okay. Okay, so the last question is, can anyone tell me whether there's any other ways to see whether food is spoiled or not? អូនទាំងអស់គ្នាតើយើងមានវិធីសាស្ត្រផ្សេងទេដែលដឹងថាម្ហូបអាហារនោះវាខូចគុណភាពយើងមើលទៅលើអីទៀតក្រៅពីយើងមើលទៅលើគេទេ they say the date okay the expiry date Yay, yes, very good. Yay. Anyone មានដឹងទេផ្សេងអីទៀតទេម្ហូបអាហារគេខ្លះដែលក្រៅពីយើងរៀនមិញដឹងថាវាខូចគុណភាពក្រៅពីមើលទៅលើកាលបរិច្ឆេទរបស់វាអាហ្នឹងឯងកាលបរិច្ឆេទមានអីផ្សេងទៀតទេដូរពើយើងបានរៀនហើយនេះដូរពើនេះក្រៅពីអានឹងទាំងអស់ហ្នឹងមានទេណាthey say no nothing. Yes, yeah. These 5 ways are the main ways of checking if food is spoiled.
គិតថាទាំងអស់នេះគឺជា5ចំណុចដែលយើងដឹងអំពីអាហារភោគគុណភាពបងប្អូនត្រូវតែដឹងទាំងអស់គ្នាណាតាមផ្លូវយើងទៅទិញអីរបស់គេញ៉ាំគឺត្រូវតែដឹងថាវាបដូរពើម៉េចវា3ឆ្នាំយើងហូបបង្កើត Okay thank you so much Okay, yeah, so that's the end. And thank you everyone for joining us today. Okay thank you everyone អរគុណគាត់មក thank you okay come your hand together okay thank you so much all right well done everyone so thank you so much for your time it's very interesting for today we learn more about the food water that is very nice thank you everyone okay so okay so thank you so much everyone so please have a nice day and my girl would like to say goodbye all right so we say goodbye everyone say goodbye bye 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 bye. Bye-bye. Thank you. thank you so much bye bye